អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីលោកសវណ្ណសុខានឹងកូនប្រុសទាំងពីរអ្នកទៀតចាញ់វីដេអូសូមឲ្យឋានៈដឹកនាំមេត្តាសន្តោសប្រណីដល់កូនខ្លួនគឺលោកសវណ្ណរិទ្ធីផងចាគឺមានវីដេអូនៅមុននេះបន្តិចនៅក្នុងកណៈនៃ Facebook ខ្ញុំបានសវណ្ណសុខាពិតជាសោកស្ដាយណាស់ចំពោះកំហុសឆ្គងរបស់កូនប្រុសរបស់ខ្ញុំសវណ្ណរិទ្ធីដោយភាពក្មេងខ្ចីចំពោះសំណេះធ្វើឲ្យមហាជនមានការភ័ន្តច្រឡំចំពោះប្រមុខរដ្ឋាភិបាលខ្ញុំក្នុងនាមជាឪពុកពិតជាមានកំហុសឆ្គងដែលមិនបានប្រដៅកូនឲ្យបានគ្រប់ជ្រុងជ្រោយខ្ញុំដឹងថាចំពោះការអនុវត្តត្រឹមត្រូវតាមផ្លូវច្បាប់តែក្នុងនាមជាឪពុកខ្ញុំបាន សូមការសន្តោសប្រណីពីសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាទុកឱកាសឲ្យកូនប្រុសខ្ញុំបានធ្វើការកែខ្លួនខ្ញុំនឹងអប់រំកូនមិនឲ្យមានកំហុសឆ្គងជាលើកទី 2 ទេដោយភាពល្ងង់ខ្លៅក្មេងខ្ចីតើបណ្ដាលឲ្យមានកំហុសដល់ធ្ងន់ធ្ងរនេះចា៎នេះគឺជាសំណេររបស់លោកសវណ្ណសុខាដែលបានបង្ហោះរួមជាមួយនឹងវីដេអូ ចាដូច្នេះដើម្បីកុំឲ្យខាតពេលយូរសូមបងប្អូនទស្សនាវីដេអូដែលគាត់បានរៀបរាប់ដោយតទៅខ្ញុំបានសវណ្ណសុខាជាឪពុកបង្កើតរបស់សវណ្ណរិទ្ធីនិងជាតំណាងឲ្យក្រុមគ្រួសារធីវីអេប៊ីខ្ញុំបានសូមលើកម្រាមដៃដប់លំអោនគ្រប់ឋានៈដឹកនាំពីចម្ងាយដែលកូនប្រុសខ្ញុំសវណ្ណរិទ្ធីមានកំហុសឆ្គងដល់ធ្ងន់ធ្ងរ ដែលខ្ញុំជាឪពុកអបបានព្រៀងបដៅឲ្យបានគ្រប់ជ្រុងជ្រោយបែរជាកូនទៅធ្វើបែបនេះខ្ញុំមានការសោកស្ដាយខ្លាំងណាស់មានតែលើកដាក់ម្រាមដៃដប់ដើម្បីសុំទោសដល់ឋានៈដឹកនាំមេត្តាសន្តោសប្រណីកូនប្រុសខ្ញុំផងបាទកំហុសខុសឆ្គងរបស់សវណ្ណរិទ្ធីគឺជាកំហុសរបស់ខ្ញុំដែលមិនបានមើលបដៅកូនឲ្យបាន អញ្ចឹងខ្ញុំមានតែលើកម្រាមដៃដប់សូមសន្តោសប្រណីពីឋានៈដឹកនាំទាំងអស់កំហុសខុសឆ្គងរបស់សវណ្ណរិទ្ធីត្រូវតែទទួលខុសត្រូវចំពោះមុខច្បាប់ក៏ប៉ុន្តែក្នុងនាមខ្ញុំជាឪពុកមានតែលើកម្រាមដៃដប់ម្ដងទៀតដើម្បីសូមសន្តោសប្រណីពីឋានៈដឹកនាំ ទាំងអស់សូមអភ័យទោសប្រណីដល់កូនប្រុសខ្ញុំផងខ្ញុំបាទផងខ្ញុំបាទសវណ្ណសុខាមានការពេញចិត្តណាស់ចំពោះចំណាត់ការផ្លូវច្បាប់ក៏ប៉ុន្តែខ្ញុំសូមសន្តោសប្រណីចំពោះកំហុសឆ្គងដែលកូនខ្ញុំកូនប្រុសខ្ញុំបាទសវណ្ណរិទ្ធីនេះដល់ឋានៈដឹកនាំជួយ សន្តោសប្រណីខ្ញុំនឹងយកកូនប្រុសខ្ញុំសវណ្ណរិទ្ធីមកអប់រំកែប្រែមិនឲ្យមានកំហុសឆ្គងជាលើកទី 2 ទេជាចុងក្រោយខ្ញុំបាទសវណ្ណសុខាជាឪពុកសវណ្ណរិទ្ធីសូមសន្តោសប្រណីពីឋានៈដឹកនាំគ្រប់ជាន់ឋានៈទាំងអស់នៅប្រទេសកម្ពុជាសូមគោរពជូនពរឋានៈដឹកនាំ គ្រប់ជាន់ថ្នាក់ទាំងអស់មានសុខភាពល្អដឹកនាំប្រទេសកម្ពុជារីកចម្រើនក្រោមដំបូលសន្តិភាពបាទអរគុណបាទ